នៅក្នុងព្រៃធំមួយមានសត្វក្តាន់ស្អាតមួយក្បាលកំពុងស៊ីស្មៅនៅជិតមាត់ទន្លេវាមានស្នែងវែងនិងរត់លឿនដើរស៊ីស្មៅយ៉ាងសប្បាយថ្ងៃមួយមានមេថាមានខ្លាមួយដោយឃ្លានខ្លាំងបានលបមកជិតមាត់ទន្លេក៏ឃើញសត្វក្តាន់វាគិតថាអាហារឆ្ងាញ់មកដល់ហើយឯងឈ្មោះអ្វីខ្ញុំឈ្មោះសូវ៉ាំងពេលខ្លាចូលមកជិតតែក្តាន់ក៏និយាយថាបើឯងចង់ស៊ីខ្ញុំត្រូវហៅឈ្មោះខ្ញុំឲ្យត្រូវសិនខ្ញុំមិនមែនសូវ៉ាន់ទេខ្ញុំឈ្មោះខ្លាភ្ញាក់ផ្អើលខ្លាគិតថាបើឯងឈ្មោះខ្លានោះខ្ញុំជានរណាវាច្រឡំខ្លួនឯងឈរស្ងៀមក្រឡេកទៅមើលក្តាន់រត់គេតយ៉ាងលឿនសើចយ៉ាងសប្បាយខ្លាដឹងថាត្រូវចាន់បោកក្តាន់ក៏ដេញតាមក្តាន់យ៉ាងកំហឹងតែក្តាន់លឿនជាងរត់ឆ្លងទន្លេនិងលោតពីលើគល់ឈើក្តាន់រត់គេចបានត្រឡប់មកស៊ីស្មើដូចរាល់ដងចំណែកខ្លាបានត្រឹមតែអង្គុយខឹងនៅក្រោមគល់ឈើដឹងថាប្រាជ្ញាឈ្នះកម្លាំង